យើងបានចឹងពេលវេលានេះក៏ត្រូវជាពេលវេលាត្រូវនិមន្តព្រះសង្ឃចម្រើនប្រសិទ្ធិសន្តបកម្មអរិធម៌មកចឹងចូលជាមានលោកគ្រូបោសាទផងនេះព្រមចាំសម្រាប់ព្រះសង្ឃនៃរដ្ឋាភិបាលសន្តិសុខមានសេចក្តីទាំងស្មោះដល់ទៅទីបណ្ដាជារបស់បាទសូមបាទតានីអសោកប្រណមបាទអូកាសអរតនសត្វបកម្មទុធម្មងធម្មោសាយជាទេសជាយថាសំទានក៏របស់ព្រះសង្ឃនៃប្រាសូមព្រះសង្ឃប្រាននៅប្រសត្តបកម្មទុធម្មជាថោអាចអោយអាចដឹកនាំសត្វបានទៅកាន់ឋានជួរដូចនេះសូមសោកកម្មការបានគ្រប់គ្រប់ប្រឡងទៅហងបើចឹងសូមជំនាញពីក្រុមគ្រួសារបងចាំអរគុណស្ម័គ្រស្ម័គ្រខ្ញុំណាបងយើងស្ម័គ្រស្ម័គ្រយើងធ្វើសមាធិចិត្តដើម្បីយើងជួយបុត្រប្រសពនៅក្រុមគ្រួសារបងចាំក៏ពួកជាជំនាញពុទ្ធបរិស័ទទាំងអស់គ្នាបំណងដើម្បីបានទីប្រជុំសពជូនដំណើរយើងខាងរបស់គាត់សូមឲ្យគាត់បានអមោទនាត្រេកអរនៅធះផលសពដំណើរសពតែកើចេញពីសំណាក់ក្រុមគ្រួសារយើងមានពុទ្ធបរិស័ទទាំងអស់គ្នាបានជាមកជួបរួមក្នុងពិធីបុណ្យសពរបស់ព្រះតាមក្នុងឱកាសនេះសូមអនុមោទនាMahakatara
Oh.
ប្រកបរៀបរៀងតាមថាតាម
ឃើញក្រោកខ្លាំងឃើញក្រោកខ្លាំងអូយើងដល់ក្រោកណាស់ក្រោកឡើងបើតិចឈរអនទៅពេលនេះនេះឈរឡាយឡាយអបប្រកុំលោកនៃលោកអបោកអូនេះខ្លោសាមកពីក្រៃតាំងពីកូនកាលមានរូបកាយលោកខំខ្វល់ខ្វាយថែរក្សាអមនៈថៃវិសាជនលោករងទុកធ្ងន់កាយណាស់ណាអង្គហើយបងអង្គគូនស្គាល់ពីអង្គហើយបរិយាគូនត្រង់ហើយសែនអសោចិតអណត្តិបើអរយៈពេលឆ្ងាយខែតរគូនមានអាចទាំងគួរយល់ហើយលោកអាស័យមកវាផ្នែកវត្តលោកអាស័យមកវាផ្នែកវត្តឡើងហើយផ្នែកនឹងស្រាញ់បាក់ឡាយូអត់ប្រកិតទីហើយតែតែមកមកទៀតចាប់ពត់ចាប់ឃើញគុណស័យឯងថាកលេអមាយឯណាជឿភ័យកាយពេកណាអស់អបអាយសើបអបវត្តាកោបីវិស័យមកលេមកប្រកាន់កាលូតាមផងអបវិរកំអោសាកូនយំអោចំណាំអោសាកូនយំអោចំណាំចំលែងកូនតូចដូចបណ្ដាំចំលែងកូនតូចដូចបណ្ដាំសាសំគ្រូអោអោលហើយបិទសំរាប់សំគ្រូអោអោលហើយបិទអោចិញ្ចឹមកូនអោឆ្នាក់ថ្នមអោចិញ្ចឹមកូនអោឆ្នាក់ថ្នមអំពីបីបងលោកប្រណិតអំពីបីបងលោកប្រណិតឡងកាត់ប្រមាត់នៃលោហិតឡងកាត់ប្រមាត់នៃលោហិតដឹកដោយបរោះស្រស់អបៃដឹកដោយបរោះស្រស់ប្រៃចាស់អើយពេលកូនប្រហោយំចាស់អើយពេលកូនប្រហោយំអ្នកស្ទុះមកថ្នមប្រកបអីអ្នកស្ទុះមកថ្នមប្រកបអីជ្រៀងបំពេកូនយ៉ាងប្រប្រៃជ្រៀងបំពេកូនយ៉ាងប្រាំប្រៃពេញដោយចក្តីទេគូណាពេញដោយចក្តីទេគូណាទឹកមាត់ទឹកមោទឹកមោផងទឹកមាត់ទឹកមោទឹកមោផងតើសាមងផងនេនីយតើសាមងផងនេនីយអោលោកចាក់កាន់ឆោះស្វាអោលោកឆោះកាន់ឆាប់ស្វាលៀងដោយហឋានចិញ្ចឹមលៀងដោយហឋានចិញ្ចឹមហើយនេះថ្ងៃនេះកូនចោអញ្ជលីហើយនេះថ្ងៃនេះកូនចោអញ្ជលីលើខាត់ទៅពីបន្ទន់ប្រាណលើខាត់ទៅពីបន្ទន់ប្រាណគោរពលោកព្រះទាំងពីរប្រាណគោរពលោកព្រះទាំងពីរប្រាណខុសឆ្គងប្រមាណសូមប្រណីខុសឆ្គងប្រមាណសូមប្រណីអបិទ្ធឧបគុណសែនធ្ងន់បោអបិទ្ធឧបគគុណសែនធ្ងន់វិសេសលើលន់គុណប្រមាណវិសេសលើលន់គុណប្រមាណគុណសូមគោរពទាំងខ្លួនប្រាណគុណសូមគោរពទាំងខ្លួនប្រាណគុំទៅបានសុខសែនសានគុំគុំទៅបានសុខសែនសានពេលនេះគុំសូមទិផលពេលនេះគុំសូមទិផលអង្គការចេតនាដល់ក្លាហានអង្គការចេតនាដល់ក្លាហានសិលទានទេវនាដែលគុំបានសិលទានទេវនាដែលគុំបានសាងធ្វើប្រមាណជូនដល់លោកសាងជូនប្រមាណជូនដល់លោកសូមលោកទទួលដោយសមរម្យសូមលោកទទួលដោយសមរម្យចិត្តគូនប្រោសស្មោះចំពោះជាចិត្តគូនប្រោសស្មោះចំពោះជាដោយគូនតាមគោលពាក្យសច្ចៈដោយគូនតាមគោលពាក្យសច្ចៈ
គោរពទូលទៅដល់លោកអគោរពទូលទៅដល់លោកអដោយគុណអនុភាពគោរពគុណដោយគុណអនុភាពគោរពគុណសូមព្រះគុណធ្ងន់ជួយចម្លងសូមព្រះគុណធ្ងន់ជួយចម្លងឆ្លងអត់លោកបីសំងងសូមព្រះគុណបីសំងងលោកសច្ចាសងគុណទៀតអើយលោកសច្ចាសងទៀតអើយស្នាមរសាទុសាផងបាយបាយមិនទៀតហើយបងអើយបាយទៀតមុនបាច់បាច់វល់ពេលមុនមុនចាញ់ទុំវិញមកប្រទេសជុំជួយនាមតាសកកមតាការហតោសម្មាសម្ពុទ្ធេសនាមតាសកកមតាការហតោសម្មាសម្ពុទ្ធេសនាមតាសកកមតាការហតោសម្មានិយមរូបង្គខំនិយមរូបង្គខំ
ទៅសូមមួយមកវត្តត្រូវយកមួយគេគេវាហើយគេវាហើយមួយពុកមីញបើតាមយកពុកគេហ្នឹងហើយបើដាក់អត់យកពុកគេហ្នឹងហើយពុកគេហ្នឹងអត់អីហ្នឹងលោកប៉ះហើយហ្នឹងសាក់វាចាទៀនដល់គេតិចយកយកហើយនិយាយទៅយកអត់យកហើយទៅយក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 ទ
ដាក់នោះដល់ហើយដាក់មហែជាជួនជាមួយគ្នានោះទុកនឹងអស់កុំអោយទៅអាហ៎កូនចៅកូនចៅណាកម្មបាទឈប់បែបនោះឈប់សង្ខាទុកខាងខាងណាខាងឡើងឡានឡើងឡានតឡើងឡានគោះរៀងស្មាស្មារៀងស្ដោកស្ដឹងតឡើងឡានបងយល់ឡើងឡានបើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ